ជារដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពដ៏ខ្ពង់ខ្ពស់បំផុតសូមគោរពឯកឧត្តមលោកជំទាវសមាជិកសមាជិកានៃរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាឯកឧត្តមវ៉ាងវិនបិនឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំព្រះរាជាណាចក្រកម្ពុជាឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសជាតិអន្តរជាតិលោកស្រីព្រមទាំងអង្គប្រធានទាំងមូលជាទីគោរព Ladies and gentlemen, may we pay our highest respect to Prime Minister of Cambodia Samdech Moha Bolvo Thebaidai Hunmanet.The members of the Royal Government of Cambodia, His Excellency Wang Wenbin, Ambassador of China to Cambodia, and our distinguished guests. ជាបន្តសូមគោរពអញ្ជើញសម្តេចនាយករដ្ឋមន្ត្រីព្រមទាំងអង្គប្រធានទាំងមូលគោរពអញ្ជើញក្រោកឈរឡើងដើម្បីប្រងព្រៀបគោរពទង់ជាតិ Please stand for the National Anthem of Cambodia. គោរពទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជាគោរពសម្តេចព្រមទាំងអង្គទីទាំងមូលគ្រប់អញ្ជើញសម្រួលឥរិយាបថ Please be seated ជាបន្តសូមការអនុញ្ញាតគ្រប់អញ្ជើញលោកតាន់ស្រីម៉ៃឃើលយ៉ាប្រធានរៀបចំកិច្ចប្រជុំកម្ពុជាសេដ្ឋកិច្ចនិងបច្ចេកវិទ្យា GSET ថ្លែងសន្ទរកថា I'd like to invite Tan Sri Michael Yeo, Organizing Chairman of the GSET Summit and President of KSI Strategic Institute for Asia Pacific to deliver the welcome address. Let's give him a round of applause.His Excellency Samdech Hunmanet, Prime Minister of Cambodia, Tan Sri Majit Khan, President KSI, Tan Sri Lee Kim Yew, Co-founder and Patron of KSI, His Excellency Ambassador Wan of China, Excellencies, distinguished guests, ladies and gentlemen. I am pleased to extend a warm welcome to everyoneto the 2024 Global Chinese Economy and Technology Summit. I wish at the outset to thank His Excellency Samdech Hunmanet and the government of Cambodia for hosting and co-organizing the GSET 2024, the 16th in this annual series, which first started as the World Chinese Economic Summit. I especially wish to thank the Prime Minister for being with us today despite your very busy schedule, and to also express our appreciation to the Cambodia Government Organizing Committee headed by Senior Minister Excellency Dr. Sok Sipana for the excellent arrangements made. At the outset, I wish to congratulate Samdech Prime Minister and the Government of Cambodia for the excellentEconomic performance offering and for being the fastest growing economy in ASEAN
for the past 2 years. Excellencies, ladies and gentlemen, we are now facing a fractured global order and an increasingly VUCA world, volatile and uncertain. Therefore, going forward, we need more collaboration, dialogue, and partnerships. The Global Chinese Economic and Technology Summit hopes to promote better understanding between nations, particularly in the global south, and increase cooperation to build a shared future built on mutual trust, respect, and benefits. We believe GSET can be a bridge between RCEP and the Global South with an increasingly multipolar world going forward. Since its foundation 15 years ago, this GSET summit has been held in many countries, in China, Hong Kong, Macau, Malaysia, Australia, and Britain. China, we believe, will increasingly be a strategic partner for ASEAN and the Global South. China is a global leader in digital and green technologies and can assist ASEAN and the Global South with digital transformation and green transition, a key goal and strategic priority for this forum. We also hope that this forum will be able to promote the UN SDGs, the Sustainable Development Goals, and enhance collaboration on sustainable development to ensure no one is left behind. I'm glad to learn that Cambodia is also prioritizing the SDGs to ensure a sustainable future. Climate change is our biggest existential challenge. ASEAN and China can enhance collaboration on climate action. I also believe that Cambodia has huge potential in carbon offsets and carbon trading. Carbon credits can therefore, going forward, be a major revenue earner for Cambodia. These issues will be discussed today with a distinguished panel of esteemed speakers. I thank all of them. Thank you also to our partners and strategic sponsors. A very big thank you once again to the government of Cambodia and His Excellency the Prime Minister for the support for the forum. We believe in the tremendous prospects in Cambodia, which is one of the fastest growing economies in ASEAN. We have great confidence in the dynamic government of Cambodia, led by a young and visionary Prime Minister. We hope this forum will help showcase Cambodia to our international friends and partners. Once again, thank you very much, esteemed Prime Minister and your government, for your support of this Global Economic and Technology Summit. Thank you, sir. សូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះលោកតាន់ស្រី Michael Yao ដែលបានផ្ដល់ជំនួយថ្លែងសន្ទរកថានៅក្នុងការនេះសូមថ្លែងអរគុណ Thank you Tan Sri Michael Yao organizing chairman of the summit and president of KSI for those delivery for the delivery remarks ជាបន្តសូមការអនុញ្ញាតដល់ពងពោះគ្រប់អញ្ជើញឲ្យដំវាងវិនបណ្ឌិតឯកទេសរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំព្រះរាជាណាចក្រកម្ពុជាគ្រប់អញ្ជើញថ្លែងនៅសន្ទរកថា
Ladies and gentlemen, it gives me great honor and privilege to invite His Excellency Wang Wenbin, Ambassador of the People's Republic of China, to Cambodia to deliver the welcome address. Honorable Samdak Thubadai, Prime Minister of the Kingdom of Cambodia. 尊敬的柬埔寨王国政府各位副首相、大臣阁下。Your Excellencies, Honorable Deputy Prime Ministers and Ministers of the Royal Government of Cambodia. 尊敬的全球华人经济和科技峰会组委会主席丹斯里杨元庆先生。Honorable President of Global Chinese Economic and Technology Summit, Mr. Tan Sri Michael Yong.各位嘉宾、女士们、先生们、朋友们，大家上午好。Distinguished guests, ladies and gentlemen, dear friends, good morning. 欢迎大家出席此次全球华人经济和科技峰会。Welcome to attend the Global Chinese Economic and Technology Summit. 共同探讨当前世界经济和科技发展趋势，深入挖掘未来深化合作的良机。To discuss about the world economic and technology development trend and explore future cooperation opportunities. 习近平主席指出，当今世界百年变局加速演进，人类发展面临的机遇和挑战前所未有。President Xi Jinping pointed out that the world is living through accelerating changes and seen in a century, and humankind are facing opportunities and challenges unprecedented.新兴市场和全球南方国家群体性崛起，正在重构世界经济版图。Emerging markets and global south countries are rising to reshape the global economic landscape. 新一轮科技革命和产业变革正在重塑人类社会发展格局。A new round of technology reformation and the industrial transformation are reshaping the development structure of human society.在上述复杂深刻变化的背景下，全球华人经济和科技峰会把颁会地点选择在地处东盟中心、发展蒸蒸日上的柬埔寨，这是一个明智而富有远见的决定，值得赞赏。Against this complex and ever-changing backdrop, GCET decides to be held in Cambodia, which is.Located in the center of ASEAN and is experiencing rapid growth, is a wise and visionary decision and deserves appreciation. Cambodia is a trustworthy partner. Since 1998起，柬埔寨彻底结束了延续近30年的内战。历经了近30年的稳定发展，国家面貌焕然一新，人民生活显著改善。Ever since 1998, Cambodia has ended 3 decades of civil war and experienced 3 decades of stable development. The country took on new look, while the livelihood of the people improved a lot. 柬埔寨相继加入东南亚国家联盟、世界贸易组织，迎来了过去500年来最好的发展时期。经济总量在过去近30年里增长了10倍，当前正以积极自信的姿态融入全球经济，已成为东南亚乃至全球经济增速最快的国家之一。
Cambodia joined ASEAN and WTO one after another and ushered in a golden development age and seen in five centuries. The GDP volume increased 10 times in the past three decades and is integrating into the world economy confidently and is becoming one of the fastest growing economy in the Southeast Asia and even the whole world. 柬埔寨秉持前首相洪森庆王提出的双赢理念，坚持开放政策，坚持多边主义，积极促进地区经济一体化，自觉抵制脱钩断链和单边主义行径。 Cambodia upholds the win-win concept proposed by the former Prime Minister Samdak Hun Sen and insists on the open policy, multilateralism, proactively promote regional economic integration, reject decoupling and unilateralism, is a constructive force in safeguarding regional peace and development. Cambodia enjoys an important opportunity to expand cooperation. 柬拥有巨大的人口红利，35岁以下人口占总人数的60%以上，经济结构也正在转型升级。 Cambodia enjoys large population dividend. The people aged below 35 accounts for 60% of the total. The economy is also experiencing upgrading. 洪马乃首相领导的柬埔寨第七届王国政府制定五角战略，将发展数字经济和数字技术列为优先目标之一，大力引进新兴技术产业和高科技的类投资。The seventh-minded government led by Prime Minister Hun Manet promulgated the Patagonal Strategy and views digital economy and digital technology as priorities and also attracts new technology and high-tech investment. 近年来，电子支付在柬已经成为常态，电子商务平台日渐增多。在人工智能、清洁能源等方面，柬埔寨也日益呈现出巨大的发展潜力和广阔的市场前景。In recent years, e-payments becomes common in Cambodia. E-commerce platforms are blooming. In AI and clean energy, Cambodia also demonstrates large development potential and broad market prospect. Cambodia is a hot spot for overseas Chinese to invest in and do business. 华人华侨为推动柬经济社会发展做出了重要贡献。柬埔寨政府重视吸引华人华侨来柬投资，积极致力于改善营商环境。 Overseas Chinese made great contributions to the socio-economic development of Cambodia. The Cambodian government also highly values investment from them and is actively improving the business environment. 洪马乃首相就任以来，曾多次亲切会见华人侨商代表团。Ever since Prime Minister Hun Manet took office, he has met many overseas Chinese business delegations. 中柬传统友谊历久弥坚，双方共同打造了大小国家平等相待、地区国家守望相助、发展中国家合作共赢的典范。The China-Cambodia traditional friendship grows from strength and is exemplary as equal treatment between countries large and small,
regional countries reaching out to each other and developing countries with win-win cooperation. 当前中柬关系已经进入构建高质量、高水平、高标准新时代命运共同体的时期，两国在钻石六边合作架构下各领域务实合作深入推进，这些都将为华人华侨来柬投资兴业提供更多机遇，创造更好条件。Currently, China and Cambodia are building a high-quality, high-level, high-standard China-Cambodia community of shared future and is having progress under the Diamond Hexagon Cooperation Framework. All these will provide more opportunities and favorable conditions for overseas Chinese to invest in and do business in Cambodia. By the way, Cambodia is the country that's worth a visit.欢迎大家抓住机遇，在柬埔寨这个奇迹王国收获更多双赢共赢的合作成果。We look forward that you will seize the opportunities to yield more win-win results and beneficial for all results in this kingdom of wonder. 最后，预祝本次峰会圆满成功，祝各位嘉宾在交流中碰撞出更多智慧的火花，为推动地区和世界经济和科技发展贡献智慧和力量。At last, I want to wish this summit a great success, and I'm looking forward to hear from the exchanging of the insights of the guests, and is looking forward to more contributions from you to the world economy and technology development. 祝洪马来首相和各位嘉宾身体健康，阖家幸福。谢谢大家。I wish Prime Minister Hun Manet and all the guests good health and felicity for the whole future, for the whole family. Thank you.បាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអៃដាមឯកអគ្គរដ្ឋទូតចិនដែលបានផ្ដល់ជាកិត្តិយសថ្លែងសន្ទរកថានៅក្នុងឱកាសនេះ Thank you to His Excellency Mr. Wang Wenbin Ambassador of China to Cambodia to for delivering the welcome address អង្គពិធីទាំងមូលជាទីគោរពដ៏ខ្ពង់ខ្ពស់នៅក្នុងការនេះជាបន្តសូមគោរពអញ្ជើញសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាគោរពអញ្ជើញថ្លែងសន្ទរកថានិងផ្ដល់នូវសារដ៏ខ្ពង់ខ្ពស់បំផុត I'm honored to inviteOur keynote speaker, Samdech Moha Borovote by the Hun Manet, Prime Minister of the Kingdom of Cambodia, to deliver the keynote address. Tan Sri Michael Yeo, President of KSI Strategic Institute for Asia Pacific. His Excellency Wang Wenbin. Madam Wang Wenbin, Karatut Satinara Pachimrichan Pracham Kampuchea. Madam Pio Kutuyo.ថាដឹកនាំធុរកិច្ចលោកលោកស្រីខ្ញុំសូមស្វាគមន៍យ៉ាងកក់ក្តៅបំផុតចំពោះអាយដាមលោកជំទាវលោកលោកស្រីហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងមានការស្នាក់នៅប្រកបដោយផាសុកភាពនៅភ្នំពេញដែលជារាជធានីនៃព្រះរាជាណាចក្រកម្ពុជានេះពិតជាកិត្តិយសសម្រាប់ខ្ញុំក្នុងការថ្លែងសន្និសីទការកន្លឹះនៅក្នុងកិច្ចប្រជុំកំពូលសេដ្ឋកិច្ចនៅបច្ចេកវិទ្យាសកលចិនឆ្នាំ2024ឬជាសិត2024ខ្ញុំសូមថ្លែងអំណរគុណជាបឋមចំពោះវិទ្យាស្ថាន KSI សម្រាប់អាស៊ីប៉ាស៊ីហ្វិកដែលបាននាំយកកិច្ចប្រជុំកំពូលនេះមកប្រពៃនៅកម្ពុជាឆ្នាំនេះលេចមើលទៅអង្គពិធីទាំងមូលខ្ញុំពិតជាមានទំនុកចិត្តខ្ពស់ហើយដឹងថាការជួបជុំរបស់យើងថ្ងៃនេះនឹងនាំមកនូវលទ្ធផលជាផ្លែផ្កានៅពេលដែលយើងវត្តមានរបស់អ្នកចូលរួមទាំងអស់គឺជាការបង្ហាញពីការពិសានុពលដ៏ធំធេងនៃធុរកិច្ចនិងកលានុវត្តភាពវិនិយោគដែលនឹងនាំត្រូវបានថែទាំនិងធ្វើប្រតិបត្តិការនៅថ្ងៃនេះនៅឆ្នាំខាងមុខយុគសម័យដ៏ខ្មៅងឹតកម្ពុជានៃប្រវត្តិសាស្ត្រកម្ពុជាបានបញ្ចប់ជាច្រើនទសវត្សរ៍មកហើយប្រទេសកម្ពុជាបច្ចុប្បន្ននេះ
មានវឌ្ឍនភាពគួរឲ្យកត់សម្គាល់លើវិស័យជាច្រើនរាប់ចាប់ពីការអភិវឌ្ឍសេដ្ឋកិច្ចប្រកបដោយចីរភាពហេដ្ឋារចនាសម្ព័ន្ធទំនើបនិងសេដ្ឋកិច្ចដែលមានសមរណកម្មយ៉ាងពេញលេញនៅក្នុងទីផ្សារតំបន់និងពិភពលោកដំណើរនៃការប្រែប្រួលនេះឆ្លុះបញ្ចាំងអំពីខ្លឹមសារនៃអ្វីដែលយើងទាំងអស់ជួបគ្នានៅក្នុងថ្ងៃនេះដើម្បីពិភាក្សាពលគឺភាពរឹងមាំនៃកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងនវានុវត្តន៍បច្ចេកវិទ្យាដើម្បីបង្កើតប្រភពចំណូលថ្មីនិងនិរន្តរភាពសម្រាប់តំបន់របស់យើងនិងពិភពលោកនៅក្នុងបរិបទនៃការផ្លាស់ប្ដូរយ៉ាងឆាប់រហ័សនេះសន្តិភាពនិងស្ថិរភាពរបស់កម្ពុជាទីតាំងយុទ្ធសាស្ត្រនៅក្នុងអាស៊ាននិងគោលនយោបាយដែលគ្រប់គ្រងសម្រួលធុរកិច្ចរបស់កម្ពុជាផ្ដល់ជាជំរឿនដ៏ល្អឥតខ្ចោះសម្រាប់ការវិនិយោគរបស់ភ្ញៀវទាំងអស់ខ្ញុំបានដឹងថាកិច្ចប្រជុំកំពូល G7 នេះគឺជាការផ្លាស់ប្ដូរពីឈ្មោះកិច្ចប្រជុំកំពូលសេដ្ឋកិច្ចចិនពិភពលោកដែលឆ្លុះបញ្ចាំងពីតថភាពមិនអាចប្រកែកបាននៃសម័យកាលរបស់យើងដែលកំណើនសេដ្ឋកិច្ចត្រូវតែមានការគ្រប់គ្រងពីការរីចម្រើនផ្នែកបច្ចេកវិទ្យាជាការពិតតថភាពនេះគឺជាអ្វីដែលកំណត់ពីវឌ្ឍនភាពថ្មីៗរបស់កម្ពុជាប៉ុន្តែនេះក៏ជាតថភាពសម្រាប់សេដ្ឋកិច្ចនៃប្រទេសផ្សេងៗទៀតនៅក្នុងយុគសម័យ Digital ជំងឺរាតត្បាត COVID-19 បានបង្កើតជាបញ្ហាប្រឈមសម្រាប់ប្រទេសជាច្រើនប៉ុន្តែទន្ទឹមនេះក៏បានពន្លឿនបរិវត្តកម្ម Digital នៅគ្រប់វិស័យនៃសេដ្ឋកិច្ចពិភពលោកខ្សែច្រវាក់គុតគងសកលដែលរងផលប៉ះពាល់ត្រូវបានរៀបចំរចនាសម្ព័ន្ធឡើងវិញហើយគម្រោងធុរកិច្ចត្រូវបានកែសម្រួលនិងរៀបចំសាជាថ្មីសេដ្ឋកិច្ចឌីជីថលត្រូវបានបង្កើតកលានុវត្តភាពសម្រាប់ធុរកិច្ចនិងការវិនិយោគថ្មីដែលមិនធ្លាប់មានពីមុនមកការផ្លាស់ប្ដូរនេះក៏មានសារៈសំខាន់ពិសេសនៅក្នុងបរិបទនៃទំនាក់ទំនងជិតស្និទ្ធរបស់ប្រទេសកម្ពុជានិងចិនដែលជាដៃគូវិនិយោគនិងដៃគូពាណិជ្ជកម្មយុទ្ធសាស្ត្រដ៏ធំបំផុតរបស់យើងឆ្នាំនេះជាខួបលើកទី75នៃការបង្កើតសាធារណរដ្ឋប្រជាមានិតចិនហើយប្រទេសចិនបានព្យាករថាការអភិវឌ្ឍគុណភាពខ្ពស់របស់ចិនក្នុងរយៈពេលមធ្យមទៅវែងនឹងត្រូវបានជំរុញដោយកម្លាំងផលិតភាពថ្មីដូចជាបញ្ញាសិប្បនិម្មិតឬ AI សេដ្ឋកិច្ច Digital មនុស្សយន្តសេដ្ឋកិច្ចរយៈកម្ពុជាសេដ្ឋកិច្ចវត្ថុធាតុដើមផលិតថ្មីនិងឧស្សាហកម្មនវានុវត្តន៍ផ្សេងៗទៀតប្រទេសចិនគឺជាអ្នកដឹកនាំកំណើនសេដ្ឋកិច្ចដ៏សំខាន់របស់ពិភពលោកដូច្នេះនៅពេលដែលចិនផ្ដោតទៅលើការអភិវឌ្ឍប្រកបដោយគុណភាពខ្ពស់ខ្ញុំជឿជាក់ថាតំបន់ទាំងមូលពិតជាទទួលបានផលប្រយោជន៍ពីការតម្រង់ទិសគោលនយោបាយបែបនេះដែរជាក់ស្ដែងតាមរយៈកម្រិតដូចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវនិងតំណែងតំណងទ្វេភាគីដ៏រឹងមាំរបស់យើងធុរកិច្ចចិនបានដើរឈានមុខគេនៅក្នុងការនាំយកភាពជឿនលឿនផ្នែកវិទ្យាផ្នែកបច្ចេកវិទ្យាមកកម្ពុជាទំនាក់ទំនងវប្បធម៌ចាក់ឫសយ៉ាងជ្រៅរបស់យើងរួមផ្សំជាមួយនឹងទំនាក់ទំនងអន្តររដ្ឋាភិបាលដ៏រឹងមាំបានបង្កើតបរិយាកាសអំណោយផលពិសេសមួយសម្រាប់ការរីកចម្រើនរបស់វិនិយោគចិនតាមរយៈការប្រមូលផ្ដុំសហគមន៍ធុរកិច្ចចិនមកពីទូទាំងពិភពលោកកិច្ចប្រជុំនេះបានឆ្លុះបញ្ចាំងចំណងមិត្តភាពដ៏រឹងមាំរបស់យើងនឹងទស្សនវិស័យរួមនៃវឌ្ឍនភាពបច្ចេកវិទ្យាដែលជួយជំរុញវិបលភាពដល់កម្ពុជាក៏ដូចជាតំបន់ទាំងមូលអាដាមលោកជំទាវលោកស្រីខ្ញុំសូមបញ្ជាក់ឲ្យច្បាស់អំពីគោលការណ៍គ្រឹះមួយដែលរដ្ឋាភិបាលខ្ញុំបានប្រកាន់យ៉ាងជាប់ជួននោះគឺការប្រកាន់ជំហរតួអង្គសំខាន់ក្នុងការជំរុញសេដ្ឋកិច្ចមិនមែនរដ្ឋាភិបាលទេប៉ុន្តែជាធុរកិច្ចនិងវិនិយោគិនពួកគេដើរតួនាទីយ៉ាងសំខាន់ក្នុងការជំរុញកម្លាំងសេដ្ឋកិច្ចនិងជំរុញនវានុវត្តន៍តួនាទីរបស់រដ្ឋាភិបាលខ្ញុំគឺបង្កើតបរិយាកាសអំណោយផលដល់ធុរកិច្ចឲ្យរីកចម្រើន
នវានុវត្តអាចមានភាពជឿនលឿនហើយកំណើនសេដ្ឋកិច្ចអាចទទួលបានការថែទាំដូច្នេះហើយខ្ញុំចង់បង្ហាញពីឧត្តមភាពប្រកួតប្រជែងពិសេសរបស់ប្រទេសខ្ញុំដែលខុសប្លែកពីប្រទេសផ្សេងៗនៅក្នុងតំបន់ទីមួយនិងសំខាន់បំផុតនោះប្រទេសកម្ពុជាបានចំណាយពេលវេលាយ៉ាងច្រើនឆ្នាំដើម្បីកសាងថែទាំនិងធានាជីវភាពនិងសន្តិភាពនៅក្នុងពិភពលោកដ៏ច្របូកច្របល់នៅពេលបច្ចុប្បន្ននេះសន្តិភាពនិងស្ថិរភាពនយោបាយបានត្រឹមតែជាសក្តីប្រងប្រាថ្នាប៉ុណ្ណោះសម្រាប់ប្រទេសមួយចំនួនមិនមែនគ្រប់ប្រទេសទាំងអស់សុទ្ធតែមានសំណាងទទួលបានសន្តិភាពនិងស្ថិរភាពនយោបាយនោះទេសន្តិភាពគឺមានតម្លៃនិងជាទំនិញកម្រសន្តិភាពមិនអាចកើតឡើងតាមចិត្តចង់បាននោះទេសន្តិភាពទទួលបានតាមរយៈការយកចិត្តទុកដាក់និងការប្រាជ្ញាចិត្តដាច់ខាតខ្ញុំជឿជាក់ថាសន្តិភាពនិងស្ថិរភាពនយោបាយមិនមែនគ្រាន់តែជាការភាពតាក់ទាញសម្រាប់វិនិយោគិនប៉ុណ្ណោះទេប៉ុន្តែជាកត្តាដែលចាំបាច់ខានពំបានទី2កម្ពុជាជាប្រទេសមួយក្នុងចំណោមប្រទេសដែលមានសេដ្ឋកិច្ចបើកចំហនិងសេរីបំផុតនៅអាស៊ីទាំងនេះមិនមែនគ្រាន់តែជាពាក្យរបស់ខ្ញុំទេគោលនយោបាយទាំងនេះត្រូវបានចែងយ៉ាងពេញលេញនៅក្នុងការប្រាជ្ញាចារបស់យើងចំពោះ WTO និងនៅក្នុងច្បាប់និងបញ្ញត្តិបទបញ្ញត្តិរបស់យើងជាឧទាហរណ៍យើងបានផ្ដល់នូវភាពជាម្ចាស់អាជីវកម្មបរទេស 100% ដោយមានការរឹតបន្តឹងលើប្រាក់ចំណេញនិងការផ្ញើដើមទុនត្រឡប់ទៅវិញនោះទេដែលនេះជាចំណុចខុសគ្នាជាមួយប្រទេសមួយចំនួននៅក្នុងតំបន់តាមរយៈការញ៉ាននេះអ្នកវិនិយោគរក្សាប្រាក់ចំណេញរបស់ពួកគេកាន់តែច្រើនហើយធ្វើឲ្យកម្ពុជាខ្លាចជាគោលដៅដែលមានភាពគួរប្រជែងសម្រាប់និយោគខ្ញុំជឿជាក់ថាជោគជ័យរបស់និយោគគឺជាជោគជ័យរបស់រដ្ឋាភិបាលផងដែរទី3យើងមានកម្មវិធីលើកទឹកចិត្តកម្រិតខ្ពស់ដែលមានភាពទន់ភ្លន់ខ្លាំងនៅក្នុងតំបន់ដែលត្រូវបានរចនាឡើងដើម្បីជួយអាជីវកម្មនិងការវិនិយោគឲ្យមានការរីកចម្រើននៅពេលដែលអាជីវកម្មវិនិយោគក្នុងឧស្សាហកម្មបច្ចេកវិទ្យានិងកម្មន្តសាលយើងផ្ដល់នូវអត្ថប្រយោជន៍បន្ថែមយ៉ាងច្រើនសម្បើមដើម្បីជួយឲ្យអាជីវកម្មរបស់ពួកគេរីកចម្រើនទី4បណ្ដាញនៃកិច្ចព្រមព្រៀងពាណិជ្ជកម្មរបស់យើងបានផ្ដល់នូវវិសាលភាពធំទីផ្សារធំទូលាយតាមរយៈ ASEP យើងផ្ដល់នៅទីផ្សារដែលមានប្រជាជន 2.3 បៀលានអ្នកនិងកម្លាំងសេដ្ឋកិច្ចដែលស្មើនឹង 1.3% នៃផលិតផលក្នុងស្រុកសរុបរបស់ពិភពលោកកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីទ្វេភាគីជាមួយចិននិងកូរ៉េរួមផ្សំជាមួយនឹងកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចក្រុមជងជ្រោយស៊ីប៉ាចុងក្រោយបំផុតរបស់យើងជាមួយអេមីរ៉ាតអារ៉ាប់រួមបានបើកច្រកទីផ្សារទៅកាន់ប្រទេសដែលមានសេដ្ឋកិច្ចរស់រវើកបំផុតនៅលើពិភពលោកសម្រាប់ក្រុមហ៊ុនបច្ចេកវិទ្យាទាំងឡាយគឺមានន័យថានេះមិនមែនជាការចូលទៅកាន់ទីផ្សារក្នុងស្រុករបស់កម្ពុជាដែលមានអ្នកប្រើប្រាស់16លានអ្នកប៉ុណ្ណោះទេប៉ុន្តែជាការចូលរួមចូលទីផ្សាររួមដែលមានប្រជាជនរាប់ពាន់លានអ្នកយើងមិនត្រឹមតែផ្ដល់វិជូនវិនិយោគិននៅកន្លែងសម្រាប់វិនិយោគប៉ុណ្ណោះទេយើងកំពុងតែផ្ដល់ជូនពួកគេនៅសក្តានុពលឆ្ពោះទៅអនាគតរបស់តំបន់នេះទី5កម្ពុជាបានសម្រេចនូវសមិទ្ធផលគួរឲ្យកត់សម្គាល់ក្នុងការអភិវឌ្ឍប្រកបដោយចីរភាពហើយនេះខ្ញុំមានមោទនភាពក្នុងការបង្ហាញថា 62% នៃលបាយធម្មពលរបស់យើងបានមកពីប្រភពកកើតឡើងវិញរួចហើយយើងជឿថាការការពារបរិស្ថានរបស់យើងជាការផលប្រយោជន៍របស់វិនិយោគិនផងដែរដោយសារតែទីផ្សារពិភពលោកមានការទាមទារការតការឡើងតាក់ទាញនឹងខ្សែច្បាប់គុតភូមិបៃតងកម្ពុជាអាចផ្ដល់ជូនវិនិយោគិននៅអត្ថប្រយោជន៍ដែលមានភាពគួរប្រជែងការប្រាជ្ញាចិត្តក្នុងការសម្រេចបាននៅធម្មពលកកើតវិញ 70% នៅឆ្នាំ2030និងឈានដល់អព្យាក្រឹតភាពកបោនៅឆ្នាំ2050គឺជាការផ្ញើសារយ៉ាងច្បាស់ថានៅពេលដែលវិនិយោគិនជ្រើសរើសប្រទេសកម្ពុជាពួកគេមិនត្រឹមតែជ្រើសរើសកន្លែងវិនិយោគប៉ុណ្ណោះទេពួកគេកំពុងក្លាយជាតួអង្គក្នុងការ
កសាងនយោបាយអនាគតប្រកបដោយចីរភាពផងដែរខ្ញុំជឿថាទី6ទីតាំងអំណោយផលរបស់យើងស្ថិតនៅក្នុងចំកណ្ដាលតំបន់អាស៊ីអាគ្នេយ៍ដែលជាទីតាំងយុទ្ធសាស្ត្រប្រកបដោយភាពងាយស្រួលនៅក្នុងការតបជួបជាមួយតំបន់អាស៊ីនិងអនុតំបន់មេគង្គមានជាមូលហេតុដែលរដ្ឋាភិបាលខ្ញុំបានកំណត់យកការតបជួបក្នុងតំបន់ជាអាទិភាពកំពូលរបស់យើងតាមរយៈផែនការមេគ្រប់ជ្រុងជ្រោយស្ដីពីប្រព័ន្ធដឹកជញ្ជូនអន្តរមជ្ឈបាយនិងភស្តុភារកម្មកម្ពុជាគឺយើងមិនត្រឹមតែកសាងផ្លូវប៉ុណ្ណោះទេយើងកំពុងបង្កើតច្រករបៀងពាណិជ្ជកម្មតាមរយៈការរួមបញ្ចូលគ្នាជាបណ្ដាញផ្លូវថ្នល់ផ្លូវដែកនិងផ្លូវទឹកដូច្នេះការជ្រើសរើសកម្ពុជាមានន័យថាជាការជ្រើសទីតាំងដែលអាចកាត់បន្ថយការដឹកកាត់ចំណាយនិងបង្កើនល្បឿននៃការដឹកជញ្ជូនទី7ប្រទេសកម្ពុជាជាប្រទេសមួយដែលមានប្រជាជនក្មេងជាងគេនៅអាស៊ីដោយ 2/3 នៃប្រជាជនកម្ពុជាមានអាយុក្រោម35ឆ្នាំយើងមានប្រជាជនរាប់លាននាក់ដែលមានគំនិតភ្លឺស្វាងនិងមានចំណេះដឹងបច្ចេកវិទ្យាចង់បង្កើតគំនិតច្នៃប្រឌិតនិងបំផ្លាញគំនិតឲ្យទៅជាការពិតដោយការទទួលស្គាល់កលានុវត្តភាពនេះយើងបានចាប់ផ្ដើមនៅកម្មវិធីអភិវឌ្ឍមូលធនមនុស្សដែលផ្ដល់ការបណ្ដុះបណ្ដាលបច្ចេកវិទ្យានិងជីវវិទ្យាជីវៈគ្រប់ជ្រុងជ្រោយដល់យុវជនចំនួន 1.5 លាននាក់សិស្សវិទ្យាល័យនិងសាកលវិទ្យាល័យរបស់យើងតែងតែចូលរួមការប្រកួតប្រជែងមនុស្សយន្តអន្តរជាតិជារៀងរាល់ឆ្នាំហើយពួកគេបានឈ្នះមេដាយជាច្រើនផងដែរពួកគេនឹងជាកម្លាំងចលករនឹងបង្កើននៅភាពជោគជ័យនៃអាជីវកម្មដល់នៅទាំងវិស័យថ្មីៗចំពោះការប្រតិបត្តិការនឹងជួយធុរកិច្ចដល់អ្នកដែលមានភាពប្រកួតប្រជែងក្នុងយុគសម័យ Digital ទី8យើងយល់ថាពេលវេលានឹងមានតម្លៃសម្រាប់អាជីវកម្មដែលនេះជាមូលហេតុដែលយើងទទួលបានដំណើរការចុះក្រុមហ៊ុនចុះបញ្ជីក្រុមហ៊ុនមានលក្ខណៈ Digital យើងបានសម្រួលដល់ដំណើរការអនុម័តការវិនិយោគជាងនេះទៀតខ្ញុំបានបង្កើតយន្តការកម្រិតខ្ពស់ចំនួន2ដែលជាយន្តការផ្ទាល់របស់ខ្ញុំក្នុងការគ្រប់គ្រងអាជីវកម្មទី1គណៈកម្មាធិការផ្ដល់យោបល់លើគោលនយោបាយពាណិជ្ជកម្មដែលធ្វើការជាអ្នកគិតគូរផ្នែកយុទ្ធសាស្ត្រដល់រដ្ឋាភិបាលតាមដាននិន្នាការសកលនិងធ្វើឲ្យគោលនយោបាយនៅតែមានភាពប្រកួតប្រជែងមួយទៀតគឺគណៈកម្មាធិការជំរុញការដោះស្រាយវិវាទវិស័យឯកជនដែលធ្វើដល់ការដោះស្រាយបញ្ហាយ៉ាងឆាប់រហ័សនិងមានប្រសិទ្ធភាពខ្ញុំចង់បញ្ជាក់ឲ្យច្បាស់ថារដ្ឋាភិបាលរបស់យើងឈរនៅខាងអ្នកធុរកិច្ចជានិច្ចហើយយើងនៅតែជួយគាំទ្រដល់អ្នកគ្រប់ជំហានអាដាមលោកជំទាវលោកលោកស្រីនៅក្នុងអាណារបស់ខ្ញុំយើងបានបន្ថែមពាក្យបច្ចេកវិទ្យាជាធាតុផ្សំថ្មីបន្ថែមនៅក្នុងយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ដើម្បីធ្វើពិពិធកម្មនិងទំនើបកម្មឧស្សាហកម្មរបស់យើងដែលពឹងផ្អែកលើជំនាញនិងចំណេះដឹងជាការពិតណាស់យើងពិតជាមិនអាចសម័យថាយើងអាចសម្រេចចក្ខុវិស័យកម្ពុជាឆ្នាំ2050ឲ្យក្លាយជាសេដ្ឋកិច្ចដែលមានប្រាក់ចំណូលកម្រិតខ្ពស់ដោយគ្មានការរីកចម្រើនខ្លាំងខាងផ្នែកបច្ចេកវិទ្យានិងធនធានមនុស្សដែលមានជំនាញនោះទេខ្ញុំផ្ទាល់មានការយកចិត្តទុកដាក់យ៉ាងជ្រាលជ្រៅក្នុងការតាក់ទាញការវិនិយោគដែលមានបច្ចេកវិទ្យាខ្ពស់ហើយមានឆន្ទៈក្នុងការផ្តល់នូវការលើកទឹកចិត្តកម្រិតខ្ពស់និងឆ្លើយតបប្រកបដោយភាពបត់បែនសម្រាប់ក្រុមហ៊ុនដែលមានឆន្ទៈច្បាស់លាស់ក្នុងការបង្កើតភាពជាដៃគូសម្រាប់ផលប្រយោជន៍ទៅវិញទៅមកកម្ពុជាចុងបញ្ចប់ខ្ញុំសូមធ្វើការប្រញ្ញាចិត្តតើខ្លួនក្នុងនាមជានាយករដ្ឋមន្ត្រីខ្ញុំសូមប្រញ្ញាថារដ្ឋាភិបាលខ្ញុំនឹងបន្តគាំទ្រដល់ជោគជ័យរបស់ភ្ញៀវទាំងអស់គ្រប់មជ្ឈបាយដែលអាចធ្វើទៅបានទ្វាររបស់យើងតែងតែបើកចំហ
ហើយយើងនៅតែរក្សាគោលការណ៍ដែលអាចព្យាករបានការប្រាជ្ញាចិត្តរបស់យើងចំពោះអាជីវកម្មរបស់អ្នកគឺមិនមានការផ្លាស់ប្ដូរទេដូច្នេះហើយខ្ញុំសូមអញ្ជើញភ្ញៀវទាំងអស់ដើម្បីក្លាយជាផ្នែកមួយនៃដំណើរការក្នុងការផ្លាស់ប្ដូរកម្ពុជាមិនថានៅក្នុងផ្នែកបច្ចេកវិទ្យាធម្មពលបៃតងនវានុវត្តន៍ Digital ឬក៏ការបណ្ដាក់ទុនផ្សេងទៀតនៅទីកម្ពុជាត្រៀមខ្លួនជាស្រេចដើម្បីធ្វើជាដៃគូក្នុងភាពជោគជ័យរបស់អ្នកសូមចូលរួមសរសេរជំពូកបន្ទាប់នៃអច្ឆរិយភាពសេដ្ឋកិច្ចរបស់អាស៊ីនៅក្នុងប្រទេសកម្ពុជាយើងរួមគ្នាកសាងអនាគតប្រកបដោយនិរន្តរភាពនិងវិបុលភាពបន្ថែមសម្រាប់យើងទាំងអស់គ្នាហើយខ្ញុំសូមជូនពរឲ្យកិច្ចប្រជុំកំពូលនេះក្លាយទៅជាការចាប់ផ្ដើមនៃភាពជាដៃគូដ៏ជោគជ័យរបស់យើងសូមអរគុណអង្គប្រធានទាំងមូលជាទីគោរពអង្គប្រធាននៅក្នុងឱកាសនេះសូមសម្ដែងនូវការអរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះវត្តមានសម្ដេចមហាបវរទិព្វដីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានអញ្ជើញជាទិព្វដីក្នុងកិច្ចប្រជុំកំពូលសេដ្ឋកិច្ចបច្ចេកវិទ្យាចិនសកលឆ្នាំ2024នេះសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុត On behalf of the committee and organizers, thank you for taking time off of your busy schedule to be with us and deliver the keynote address. Thank you, Prime Minister. ជាបន្តសូមអង្គប្រធានទាំងមូលគោរពអញ្ជើញក្រោកឈរឡើងទាំងអស់គ្នាដើម្បីអបអរសាទរនៅដំណើរអញ្ជើញនិវត្តន៍ដ៏ពងពួរបំផុតរបស់សម្ដេចនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅក្នុងឱកាសដែលសម្ដេចថៅប្ដីនាយករដ្ឋមន្ត្រីអញ្ជើញថ្លែងសន្ទរកថាគន្លឹះនៅក្នុងពិធីបើកកិច្ចប្រជុំកំពូលសេដ្ឋកិច្ចនិងបច្ចេកវិទ្យាចិនសកលអំបញ្ញមិញនេះសម្ដេចបានមានប្រសាសន៍លើកឡើងអំពីសក្តានុពលសំខាន់ៗរបស់ព្រះរាជាណាចក្រកម្ពុជាតាក់ទងទៅនឹងការអនុគ្រោះដល់ការទាក់ទាញការវិនិយោគមកបណ្ដាក់ទុននៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលនៅក្នុងនោះសម្ដេចបានមានប្រសាសន៍ថាកម្ពុជាគឺចំណាយពេលយ៉ាងច្រើននៅក្នុងការកសាងសន្តិភាពហើយសន្តិភាពនោះគឺពិតជាមាននិរន្តរភាពហើយទី2គឺកម្ពុជាមានសេដ្ឋកិច្ចសេរីបើកចំហនៅអាស៊ីទី3កម្ពុជាមានកម្មវិធីលើកទឹកចិត្តបាទជំរុញដល់ការវិនិយោគទី4គឺមានបណ្ដាញបាទកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីដែលគ្របដណ្ដប់ប្រជាពលរដ្ឋប្រជាជនប្រមាណ 2.3 លានអ្នកហើយទី5កម្ពុជាសម្រាប់បានសមិទ្ធផលសំខាន់សំខាន់ជាច្រើនពាក់ព័ន្ធទៅនឹងហេដ្ឋារចនាសម្ព័ន្ធហើយទី6នោះគឺទីតាំងអំណោយផលនៅក្នុងតំបន់អាស៊ានហើយមានហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់ជាមួយនឹងបណ្ដាប្រទេសនានានៅក្នុងតំបន់ឬតែពិសេសជាងនេះទៅទៀតកម្ពុជាមានប្រជាជនវ័យក្មេងប្រមាណជា 2/3